មនុស្សស្រីបើចេញសញ្ញាប្រមាន3នេះជុំវិញបរិវេណមាត់ត្រូវតែទៅសួរនាំពេទ្យជាបន្ទាន់ក៏មានការអៀនខ្មាស់ក្នុងការចែករំលែកក៏មានការអៀនខ្មាស់ក្នុងការដឹងនៅអត្តបទល្អល្អដែលតាក់ទងនឹងសុខភាពរបស់នារីហើយមិនថាតែបរោះក៏គួរតែដឹងដូចគ្នានៅជុំវិញបរិវេណមាត់របស់មនុស្សស្រីប្រសិនលេចចេញនៅសញ្ញាប្រមាន3នេះមានន័យថាអ្នកកំពុងជួបនឹងជំងឺរោគស្ត្រីដែលត្រូវតែពិគ្រោះជាមួយអ្នកជំនាញហើយដូច្នេះចង់ដឹងថាតើសញ្ញាប្រមានទាំង3នោះមានអ្វីខ្លះទៅសូមទស្សនាទាំងអស់គ្នាទី1ដោះពុកមាត់ច្រើននិងក្រាស់នៅពេលដែលស្រីស្រីមានដោះពុកមាត់ច្រើននិងក្រាស់នោះមានន័យថារាងកាយកំពុងមានអតលយភាពអរម៉ូននោះដោយសារតែការបញ្ចេញនៅសារធាតុមួយចំនួនពីរាងកាយក្នុងបរិមាណតិចពេកឬច្រើនពេកដែលបណ្ដាលឲ្យពុកមាត់មានការកើតឡើងលឿនជាងការកំណត់ឬខុសប្រក្រតីទី2កើតមុននៅក្បែរមាត់ការកើតមុននៅលើបបូរមាត់ឬជ្រុងចំហៀងណាមួយក្បែរមាត់ច្រើនតែកើតទៅលើមនុស្សស្រីកំពុងពេញវ័យយ៉ាងណាវាក៏ជាកត្តាដែលអ្នកត្រូវបារម្ភផងដែរព្រោះវាបណ្ដាលមកពីការបន្សាបជាតិពុលក្នុងរាងកាយដំណើរការមិនសូវបានល្អក៏ដូចជាការរំលាយអាហារខុសប្រក្រតីដូច្នេះការកើតមុនគឺងាយនឹងលេចចេញមកយ៉ាងងាយស្រួលទី3បបោមាត់រិលនិងស្ងួតបើអ្នកមានបញ្ហាបបោមាត់ឡើងខ្មៅស្រអាប់នោះមានន័យថាជាតិពុលក្នុងរាងកាយនិងស្បូនរបស់អ្នកមានច្រើនហើយឈាមក៏មិនសូវហូររលូនដែរជាទូទៅអ្នកដែលជួបអាការៈនេះច្រើនតែមានការឈឺចាប់ធ្ងន់ធ្ងរកំឡុងពេលមករដូវប្រសិនបើអ្នកកំពុងជួបបញ្ហាមួយចំនួនក្នុងចំណោម3ខាងលើគួរតែឆ្លៀតពេលទៅពិគ្រោះជាមួយអ្នកជំនាញដើម្បីដឹងច្បាស់អំពីដំណោះស្រាយនិងការព្យាបាលដ៏ត្រឹមត្រូវមួយអរគុណប្រិយមិត្តពុកម៉ែបងប្អូនសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅវីដេអូមួយនេះសូមជួយចុច Like ចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទាន់ពេលវេលា